พร่องชอมยงตามจังหวังตาลงสตงจัดบองชนำทำไมนะตาลงร่มจังหวังตาลงชนำทำไมร่มกำสานชอมยงសូមអរលោកលោកស្រីប្រិមមជាទីគ្រប់ជាទីស្នេហានេះគឺជាកម្មវិធីទូទស្សន៍សម្លេងវិជាធំតៃផ្សាយចេញពីទីក្រុង Lowell ចំណុចអង្គរាធិហើយនេះយើងមានកម្មវិធីផ្សេងៗទីមួយយើងបន្តការពិភាក្សាអំពីរឿងការបោះឆ្នោតជ្រើសរើសគណៈកម្មការគឺរឿងប្រធានវត្តថ្មីនៅក្រៅកាលពីតុលាការបានអនុម័តឲ្យគណៈកម្មការវត្តរៀបចំធ្វើការបោះឆ្នោតដើម្បីជ្រើសរើសប្រធានវត្តថ្មីដើម្បីបញ្ចប់ចំនួនរាប់សិបឆ្នាំកន្លងមកនេះនេះគឺជារឿងដ៏ល្អមួយហើយយើងបន្តការពិភាក្សារឿងហ្នឹងបន្តមកយើងមានយើង2អ្នកទៀតមកចូលដើម្បីផ្សព្វផ្សាយពីរឿងពាក់ព័ន្ធនៅលោកអាលិចអាឡេហានដ្រូដេវីសិនដែលជាសកម្មជនជាប្រធានរបស់អង្គការមេដាពិភពអធម្មជាតិនៅឯប្រទេសកម្ពុជានៅតំបន់អរ៉ែងហើយយើងបន្តមកយើងនឹងបន្តពិភាក្សាបញ្ហាផ្សេងៗពាក់ព័ន្ធនឹងប្រទេសកម្ពុជារបស់យើងជាពិសេសក្នុងការជួបសន្ទនាជាមួយអាយដាមកំសខាដែលជាអនុប្រធាននៃសភារាជាណាចក្រកម្ពុជាហើយក៏ជាអនុប្រធាននៃគណៈបកសង្គ្រោះជាតិផងដែរសូមអរគុណច្រើនមុននឹងចាប់ដើមកម្មវិធីខ្ញុំក៏សូមប្រកាសបនសពមួយបាទគឺថាយើងខ្ញុំងួននរិនរស្មីងួនម៉ានីងាមងួននរិនបុផាមានទុកចិត្តងួនដោយលោកឪពុកងួននុនប្រជជន75ឆ្នាំបានទទួលមរណភាពថ្ងៃនេះថ្ងៃទី23ខែមីនានៅឯមន្ទីរពេទ្យ Boston ហើយដោយសារតែយើងមិនទាន់មានកម្មវិធីច្បាស់លាស់គាត់ថាយើងសូមផ្សាយជូនអស់លោកស្រីដងជាដំណឹងមុនបាទកម្មវិធីបន់គឺថាសពនឹងមកតម្កល់នៅវត្តត្រៃរតនារាមនៅថ្ងៃសុក្រទី27ខែមុខនេះប្រហែលជាម៉ោង4ល្ងាចបាទអរិបីជប់ជុំពុទ្ធបរិស័ទដើម្បីធ្វើសម្ដែងតតទេសនាដើម្បីបងស្គាល់ជូនសពរបស់លោកងួននុនបាទហើយលោកក៏ធ្លាប់ជាអតីតអ្នកកសែតមួយរូបដល់3ផងដែរបាទហើយបន្ទាប់មកថ្ងៃសៅរ៍ទី28ហើយយើងនឹងធ្វើពិធីដង្ហែសពយកទៅតាមបងប្អូនកូនចៅដែលបានសម្រេចចិត្តនឹងធ្វើបាទដូច្នេះបើសិនអស់លោកស្រីមានចំណល់យ៉ាងម៉េចសូមទូរស័ព្ទនៅទៅក្រុមគូសាសពតាមលេខ9735561 9787355601នេះគឺជាដំណឹងជូនដល់បងប្អូនញាតិមិត្តទាំងអស់ដែលធ្លាប់ស្គាល់លោកងួននុនសូមអញ្ជើញចូលរួមមរណទុក្ខជាមួយសពរបស់លោកងួនដោយការគ្រប់គ្រងក្នុងនាមខ្ញុំជាសមាជិករូបនឹងតាំងនាមជួសឲ្យទូទាស់សម្រាប់ជារដ្ឋតៃក៏ដូចជាទូទាស់សម្លេងខ្មែរអមេរិកផងដែរសូមចូលរួមមរណទុក្ខចំពោះក្រុមគូសាសពដោយសង្វយរបស់សមគុណតើយើងក៏បានក៏សូមបន្តការវិសាជាមួយគណៈកម្មការវត្តពីរឿងការបោះឆ្នោតបាទលោកវឌ្ឍនាយើងដល់ណាមិញបាទមិញយើងដល់កន្លែងថាអ្នកដែលដោយគណៈកម្មការថ្មីថ្មីដូចជា event ដូចជាអីដែលគាត់ធ្លាប់ទៅខាងក្រៅមើលណាបាទហើយគាត់ចេះឮពីគេថារិទ្ធីអង្គវ៉ែនវឌ្ឍនាមនុស្សខូចមនុស្សអីអីចឹងទៅដល់ពេលគាត់មក
គាត់ចូលរួមនៅជាមួយគណៈកម្មការយើងហ្នឹងមានន័យថាគាត់រិទ្ធគាត់ស្គាល់យើងបានច្រើនបាទបាទហ្នឹងហើយហើយចិនដាក៏ទៅទៅខាងក្រោមក្រោមដែរទៅហើយខាងនេះខ្ញុំទៅក្រោមបាទទៅទៅលឺទាំងក្រោមហ្នឹងទៅខាងកោជាងហើយដល់ពេលអញ្ចឹងទៅដល់ពេលគាត់ការមុនគាត់យល់ដូចតែគេអញ្ចឹងថាយើងពីរនាក់នេះជាពិសេសបាទព្រោះខ្ញុំជួបគាត់ជួបបងបងអ៊ីវ៉ាន់មកអងឯអាចិតនេះគាត់ថាអេគេនិយាយអញ្ចឹងហើយខ្ញុំស្អើមកជឿគេចេះតាមដានច្បងរទីរបស់បងវឌ្ឍនាមើលទៅមនុស្សនេះទេណាឃើញតែម្ដាយឬសូនជួយអីសោះគាត់ចុចចាប់ដើមចូលមកវត្តឃើញសង្កេតពួកយើងទាំងអស់គ្នាយូរទៅគាត់ថាអូបានដឹងថាការដែលគេនិយាយមិនមែនជាការពិតទេណាចាំមកថាបើចង់ស្គាល់ស្ទើច្បាស់សូមចូលចិត្តមកដោយលោកចន្ទាបានលើកឡើងមកណាបាទអញ្ចឹងមកថាសូមកុំឲ្យវាយប្រយោលដោយប្រការណាមួយដែលយើងដឹងមិនច្បាស់ចឹងថាពាក្យខ្មែរយើងថាស្អប់ឲ្យស្អប់ឲ្យជាក់ចំញាក់ចិញ្ចើមអញ្ចឹងមកថាបើយើងស្អប់បញ្ជាក់ញាក់ចិញ្ចើមមុនវាមានបញ្ហាក្នុងសង្គមផងបញ្ហាខ្លួនឯងផងណាហើយដល់ពេលអញ្ចឹងបានខ្ញុំចេះនិយាយថាដល់ពេលគាត់ស្គាល់ពួកយើងច្បាស់គាត់ដឹងអំពីរបៀបធ្វើការហើយនឹងទឹកចិត្តរបស់យើងណាណាយើងធ្វើចង់បានប្រយោជន៍ខ្លួនឯងឬមួយក៏ប្រយោជន៍សហគមន៍អីដល់ពេលគាត់ស្គាល់អញ្ចឹងទៅយើងមើលទៅគាត់ខំមែនទែនពួកគាត់គឺថាគាត់ស្វិតស្វាញមែនទែនក្នុងការជួយជ្រុំជ្រែងវត្តត្រៃរតនារាមហ្នឹងតាមពិតពួកយើងមិនសូវជាបើនិយាយពីកម្លាំងវិញណាយើងអត់មានអត់ពេលវេលាទេបាទអត់មានប្រើប្រាស់កម្លាំងគាត់គាត់កំឡុងខ្លាំងមែនទែនហើយថ្ងៃមួយពឹងថ្ងៃមួយទៀតណាហើយថ្ងៃមួយលើគាត់ធ្លាប់ប្រាប់ខ្ញុំថាដូចពួកគាត់ធ្លាប់ក្បួចកអ្នកណានៅឯសំពៅមីនោះទៀតសំពៅមីនៅហុងកុងហ្នឹងសំពៅមីហ្នឹងអត់ហុងកុងអត់ខ្ញុំអត់បាននៅកាលមានបញ្ហាទីគួចបាទដោយថាគេចេះតែថ្មេះតេះឌីលគាត់ថាគាត់ត្រូវបានគេប្រើប្រាស់អីអីចឹងទៅថាជាយ៉ងទេណាយ៉ងបាទពាក្យពាក្យនៅអាកន្លែងនោះហ្នឹងដូចវាជុំការលើយើងចេះតែប្រមាថមើលងាយគ្នាទៅវាបង្កើតជាបញ្ហាដែរមិនអញ្ចឹងហើយមួយទៀតបងកាលថ្ងៃអាទិត្យមុនធម្មតានិយាយពីរឿងនេះនៅឡើយទេនៅពេលដែលបងជាតែមកនិយាយមកចូលហ្នឹងឲ្យពិភាក្សាទៅរឿងការបោះឆ្នោតហ្នឹងណាហើយយើងក៏ដោយសារចំណានៅដែរក៏ហ្នឹងណាបាទជួយសាយើងចង់ធ្វើការពិភាក្សាដល់ពេលយើងសូមអនុញ្ញាតឲ្យមានទូរស័ព្ទចូលមួយណាដោយសារការយើងយល់ថាការទូរស័ព្ទគឺការឆ្លើយឆ្លងដើម្បីរកវិធីសាស្ត្រណាមួយជាវិជ្ជមានណាការយើងទីទានក្នុងប្រការណាមួយគឺទីទានដើម្បីរកភាពវិជ្ជមានក្នុងសង្គមរបស់យើងដើម្បីបែងចែកវិញ្ញាណរកផ្លូវណាមួយដែលអាចដើរទៅបានជឿនលឿនល្អបើថាយើងមិនពេញចិត្តយើងដាក់យោបល់យើងក្នុងនាមថាយើងជាអ្នកឲ្យបន្តទៅជួយតម្រង់ផ្លូវគេដែលគេធ្វើមិនពេញចិត្តរបស់យើងណានេះគឺការមួយដ៏ល្អគឺថាការទីទានស្វែងទីទានដើម្បីរកផ្លូវចម្រើនណាក៏ប៉ុន្តែមានបងស្រីម្នាក់មីងម្នាក់នោះជ័យម្នាក់បានទូរស័ព្ទមកគឺជាលោកម៉ែនវឌ្ឍនាតែម្ដងហើយខ្ញុំមិនដឹងថាបើសិនជាទុកឲ្យគាត់យូរបន្តិចទៀតគាត់ក៏ជួយដល់ខ្ញុំផងក៏មិនដឹងក៏ប៉ុន្តែអានេះដោយសារវាម៉ែនអត់ឯងជិញមុនណាក៏ប៉ុន្តែខ្ញុំបាទខ្ញុំសូមគាត់ណាជំរាបថាតាំងពីតូចដល់ធំណាខ្ញុំនិយាយទីទូទៅជាមួយកូនសិស្សខ្ញុំសាលាក៏យ៉ាងនេះណាខ្ញុំអាយុ50ជាងហើយមិនតបបានជាប្រវត្តិណាម្ល៉េះណាគាត់ណាគាត់មិត្តភ័ក្ដិជាទីទូទៅគឺខ្ញុំយ៉ាងច្រើនថា50ដងចុះហើយជាមិនជាប្រមាថគឺជាគាមរកជាពាក្យស្រាលស្រាលក៏តែចំពោះការជាប្រមាថគេណាបើតម្លៃគេដោយប្រការរបស់ខ្ញុំបណ្ដាលទេព្រោះថាយើងតម្លៃរបស់យើងខ្ពស់ណាយើងត្រូវឲ្យតម្លៃខ្លួនយើងផងណាពួកកណាយើងជាប្រមាថគេក៏យើងគេប្រមាថខ្លួនឯងដែរយើងមើលងាយមនុស្សចាស់ឬយើងមើលងាយអពុកណៃរបស់យើងដែរយើងជាបន្ទោសគេដែលបងយើងក្មួយយើងសុទ្ធតែអញ្ចេះមួយចុះមួយគឺយើងដូចជាប្រមាថបងយើងកូនចៅយើងដែរនេះជាកិច្ចការមួយដែលថាបើសិនយើងចង់ឲ្យគេគ្រប់យើងណាឲ្យគេទទួលនៅមតិរបស់យើងសូមឲ្យថ្មិចឲ្យយើងសូមមុនពេលយើងជាប្រមាថណាក្តីសូមឲ្យយកសណ្ដានចិត្តសន្តោសមេត្តាករុណាធម៌ដែលយើងដែលប្រពុតតែងតែព្រះបដាយើងដែលយើងដែលជាពុទ្ធសាសនិកជនរុកដែលកំពុងឆ្លុះគ្នាដើម្បីរកផ្លូវសាសនាជូនដល់ល្អមានគេដល់ល្អរបស់ប្រពុតមកចែកជូនបងប្អូនដើម្បីឲ្យកូនចៅយើងរៀនតាមផងនេះគឺជាសក្តីមួយដែលខ្ញុំសូមទោសបើខ្ញុំប៉ះពាល់អីគឺថានេះគឺជាកិច្ចការមួយខ្ញុំយល់ឃើញហើយឪពុកម្ដាយខ្ញុំតែងតែព្រះបដាតាំងពីតូចកូនខ្មៅរហូតនេះគឺជាការមួយសូមបងប្អូនទាំងអស់សូមមេត្តាមេត្តាទៀតទុបីស្រឡាញ់ទស្សនៈពួកខ្ញុំក្តីមិនស្រឡាញ់ក្តីមិនចូលចិត្តទៅធ្វើពួកយើងធ្វើក្តីក៏តែសុំធ្វើម៉េចបើសិនយើងមានការទិទានដោយប្រការណាមួយសូមទិទានដោយផ្លូវមនុស្សធម៌សូមទិទានត្រិះទិទានរកផ្លូវណាមួយដែលឲ្យគេគ្រប់ភាកសម្ដីរបស់យើងផងសូមទិទានស្វ័យទិទានដើម្បីរកចម្រើនផ្លូវចម្រើនដោ
ដល់សង្គមរបស់យើងដល់ជួយទ្រទ្រង់សង្គមយើងដើម្បីឲ្យវប្បធម៌យើងមានតម្លៃខ្ពស់ផងនេះគឺជាការមួយណាហើយសូមអញ្ជើញខាងថ្ងៃបោះមុនណាខ្ញុំបានទៅបាយជាមួយខ្មែរថោនជាមួយលោកច្បាយក្រុងដើម្បីនិយាយជជែកខ្ញុំពីកិច្ចការក្រុងថោនណាខ្មែរថោនពួកខ្ញុំគេខ្មែរថោនសម្ជួយខ្ញុំមកចូលជាសមាជិកមួយរូបណាខ្ញុំទើបតែចូលទេហើយក៏ចូលដើម្បីគេថាដូចចំណាយនិយាយយើងថាបើសិនតែយើងមិនចូលជិះយើងមិនដឹងថាតើគេធ្វើអីទេយើងចូលដើម្បីជួយរកដំណោះស្រាយអ្នកគ្នាដើម្បីរកផ្លូវចំណោទរៀងខ្លួនណាអើពេលញ៉ាំបាយហើយឃើញខាងក្រុមលោកចន្ទថាលោកតារារិទ្ធគេតបាយនៅ China Star ដែរម៉ោង9ជាងណាមុននេះទូខ្ញុំអត់ដឹងទៅឃើញចេញវិញយកចាប់ដៃនិយាយធម្មតាមិនថាអូថ្ងៃនេះ show ទៅនិយាយចាប់ដៃនិយាយធម្មតាអត់ដឹងថាគេមិនណាដល់ស្អែកឡើងគេប្រាប់ខ្ញុំបងទីបងឯងអត់ដឹងអីដឹងអីអូគេជេរបងឯងដល់គេថាបងឯងជាមួយលោកតែមិនថាអូខ្ញុំអត់ដឹងអីផងខ្ញុំចាប់ដៃគេដូចរស់រីដាក់ខ្ញុំដូចអត់ដៃមានរឿងហៅខ្ញុំទៅហកមកតយពីតយមួយគេថ្ងៃយប់នោះទៀតអូខ្ញុំថាយើងអាមនុស្សយើងដែលយើងមិនតយពីតយណាយើងដែលយើងជាមនុស្សត្រង់ហើយយើងមិនដែលយល់ថាអ្វីយើងធ្វើជាគេអាចបំភ្លៃបំភាក់បំពន់យ៉ាងម៉េចនោះគឺជាធ្វើទៅណាគាត់ថាសុំថ្មិចអវបធរវាយតម្លៃខ្មែរខ្លួនឯងដោយអាងតែយើងប្រកែពាក្យលៀបខាយអាងតែយើងមានអណ្ដាតហើយកលាស់ហើយធ្វើឲ្យបងប្អូនយើងលៀបពោះនេះទៅមកសុំឲ្យប្រជុំទៅណាហើយបើសិនជាមានការពិភពមន្ទិលសង្ស័យដល់ប្រការណាមួយណាខ្ញុំធ្វើការនៅក្នុងសង្គមយូរហើយលោកប៉ែនវណ្ណាក៏ធ្វើយូរហើយបងប្អូនយើងក៏ធ្វើយូរហើយសូមជួបមកនិយាយទៅហើយវត្តចំហមានណាចង់ជួបខ្ញុំពេលណាក៏បានចង់ជួបលោកវ៉ៃមកស្នាពេលណាក៏បានសូមជុំមកជួបសិស្សរឿងវត្តគឺថ្ងៃអាទិត្យទៅជួបនៅវត្តទៅនិយាយទៅសូមកុំឲ្យមានការកង្វល់ខ្វល់ខ្វាយឬក៏មានការមន្ទិលសង្ស័យដល់ប្រការណាមួយបើកចំហរបស់វត្តគឺជាវត្តរបស់យើងទាំងអស់គ្នាវត្តរបស់ពុទ្ធបរិស័ទយើងអស់គ្នាអត់មានវត្តបកគលណាមួយទេណាសូមចូលរួមដើម្បីចម្រើនសង្គមយើងអស់គ្នាហើយសូមឲ្យលោកជាតាមដែលគាត់ជាសាស្ត្រចាំរូបណាដែលគាត់ខំទៅប្រៃប្រពន្ធឈឺផងអីផងមកជួយដើម្បីទ្រទ្រង់សង្គមរបស់យើងទៅការប្រមាក់មើងងាយមើលថោកដោយក្មេងៗចម្រើនក្រោយខ្ញុំថានេះគឺការមួយសូមឲ្យថ្លឹងថ្លែងរៀងខ្លួនណាបើថាយើងមិនបងធ្វើអ្វីមួយដើម្បីបង្អុសបង្តាប់បង្អុសបងអាប់ខ្មែរណាមួយដែលជាយើងយល់ថាជាអ្នកចាស់ទុំរុកធ្លាប់មានធ្វើការជួយសង្គមជាសាស្ត្រាចារ្យរុកធ្លាប់បង្រៀនមានតូសិស្សជាច្រើនណាស់ដែរសូមថ្មិចឲ្យត្រង់ផ្លែងផងណាចេះឯងចេះក្រៅចេះគេបន្តោគេមើលខ្លួនឯងផងណាសូមអរគុណច្រើនអានេះខ្ញុំគ្រាន់តែជម្រាបពីរឿងពីសប្តាហ៍មុនហ្នឹងដែលការដែលធ្វើខ្ញុំសូមជម្រាបបងប្អូនមិត្តទាំងអស់គ្នាដែលជាអ្នកស្ដាប់ហើយក្នុងអ្នកទីអ្នកទស្សនានៅវិទ្យុសំឡេងវិជាតន្ត្រីនេះគឺខ្ញុំសូមជម្រាបឲ្យច្បាស់ថាក្នុងករណីយើងទាំងអស់គ្នាខ្ញុំមានខ្ញុំវ៉ែនវឌ្ឍនាជាមួយរិទ្ធីអងហើយនឹងចន្ទាប្រាក់រូបខ្ញុំជាប្រធានគណៈកម្មការជាអ្នកដឹកនាំនយោបាយដឹកនាំទៅឆ្ពោះទៅរកការរីកចម្រើនមិនមែនដឹកនាំគ្នាទៅលក់វត្តចែកគ្នាយកលុយកាក់ចែកគ្នាទេនេះខ្ញុំជម្រាបឲ្យច្បាស់ក្នុងករណីដែលបោះឆ្នោតជ្រើសរើសការបោះឆ្នោតគឺដើម្បីពង្រួមសហគមន៍ខ្មែរទាំងមូលឲ្យនៅមូលគ្នាឲ្យចេះស្រឡាញ់គ្នាឲ្យចេះរាប់អានគ្នាមិនមែនដឹកនាំបំបែកគ្នាវែកចែកបាក់ពួកក្រុមបាក់ទាំងអស់គ្នានឹងទេដូច្នេះបើអ្នកចង់ជេរខ្ញុំចង់ថាខ្ញុំកុំជេរវឌ្ឍនាកុំជេររទ្ធីអូកុំជេរចន្ទាប្រាក់ខ្ញុំជាប្រធានគណៈកម្មការដឹកនាំនយោបាយរៀបចំផែនការអស់នេះដើម្បីទៅរកការរួមរួមសហគមន៍ខ្មែរទាំងមូលនៅទីក្រុងឡូកុំថា3ឡូវ៉ាល់ទាំងអស់អ្នកដែលជាសមាជិកគណៈកម្មការរបស់វត្តត្រៃរតនារាមសូមឲ្យរួមគ្នាតែមួយខ្ញុំមិនបានធ្វើអ្វីដើម្បីរូបខ្ញុំផ្ទាល់ឬគណៈកម្មការណាមួយនោះទេគឺខ្ញុំធ្វើដើម្បីសហគមន៍ខ្មែរទាំងមូលឲ្យរួមគ្នាការដែលជេរបន្តិចតែការដែលជេរប្រមាថមាក់ងាយគ្នាទៅវិញទៅមកទោះចាស់ទោះក្មេងខ្ញុំអាយុ79ឆ្នាំខ្ញុំមិនដែលជេរអ្នកណាទេនៅក្នុងនាម